Okay, so hi everyone and welcome back to English with Phai Sophon, and today we are going to talk about present continuous. Okay, the uses of the present continuous. Và lâu ngày nay dương chụp như thế này, dương mong như cả pra này cả present continuous mà to tiền đấy. Okay, so you have studied 2 points of the ways that you use the present continuous. Chẳng những bạn riêng pi trình nói giải thì tôn rằng cả present continuous. Okay, cho ngày nay dương thực xa cho được time tiền đấy. Okay, so as you know, we form the present continuous with to be, am is are and verb ing. Chẳng những bạn đã ngay chuyện lần với nhé. Cứ dương bằng cách tầm rong present continuous đôi pra cái sắp to be, am is are hơi nâng verb ing. Hay trong ca bằng cách núa dân quan này ấy ghế tiếng to be đã nấu bí vì mục sắp xỉ mình nhớ ấy hay trong bạn đã sát co nghi số đại bạn đã sát cứ dân quan tại đặt not no bị cái to be nhé đặt not cái to be nhưng aiจะ say ជាតម្រងខ្លីក៏បានឬក៏ជាតម្រងវែងក៏បានដែរអូខេអញ្ចឹងនឹងជាតម្រងមកវាតែឥឡូវយើងសារលម្អិតទៅលើការប្រើប្រាស់បន្ទាប់របស់ present continuous. Okay, so we can use always in the present continuous for a frequently repeated action. ចឹងកន្លែងនេះគឺចង់បានន័យថាម៉េចគឺថាយើងអាចប្រើប្រាស់ always ព្រោះយើងធម្មតាយើងប្រើ always នៅក្នុងការ present simple មិនចឹងហីដើម្បីនិយាយអំពីទម្លាប់ 100% ណា For example you say he always get up early ចឹងមើលអូម៉ាយើងនិយាយថាគាត់តែងតែក្រោកពីដេកលឿនឬក៏ឆាប់ក្រោកពីដេកអញ្ចឹងអាហ្នឹងគឺជាទម្លាប់របស់គាត់មិនចឹងអាហ្នឹងប្រើក្នុងការ present simple ប៉ុន្តែនៅកន្លែងនេះយើងអាចប្រើប្រាស់ always ជាមួយនឹងការ present គ្នាបានអូខេចឹងមានន័យថាម៉េចនៅក្នុងការ present គ្នាគឺសម្រាប់អីគេសកម្មភាពដែលវាកើតឡើងដដែលជាញឹកញាប់ឃើញទេចឹងសកម្មភាពហ្នឹងវាកើតឡើងដដែលញឹកញាប់ពេកគេហៅ frequently repeated action បាទចឹងសកម្មភាពវាកើតហើយកើតទៀតណាហួសពីការស្មានបាទហួសពីការស្មានអូខេអញ្ចឹងយើងមើលឧទាហរណ៍របស់វាHe's always taking exams ចឹងគេថាគាត់គឺតែងតែធ្វើការប្រឡងហ៎យើងអាចចាំបាច់ប្រើកំពុងទេពួកកន្លែងនេះយើងប្រើ always នៅក្នុងការ present continuous ហ្នឹងដើម្បីមានន័យថាសកម្មភាពនេះវាកើតឡើងញឹកញាប់ខ្លាំងពេកណានេះចឹងមានន័យថា he takes exam very often ចឹងគាត់ធ្វើការប្រឡងគឺញឹកញាប់ដែរហ៎ញឹកញាប់ពេកឬក៏យើងថា he takes exam too often ចឹងវាកើតឡើងញឹកញាប់ជ្រុលពេកបានយើងប្រើ always ក្នុងការ present continuous ហ្នឹងAnother example, he's always coming late. ចឹងគាត់តែងតែមកយឺតអានេះយើងប្រើអញ្ចឹងគាត់តែងតែមកយឺតអត់មានកំពុងទេមិនកំពុងទេដោយសារយើងប្រើ always នៅទីនេះណាអញ្ចឹងមានតែកម្មភាពហ្នឹងគាត់មកយឺតដល់ហើយសឹងតែរាល់លើកឲ្យតែគាត់មករៀនឬក៏មកធ្វើការអញ្ចឹងគាត់មកយឺតរហូតហ្នឹងណាអញ្ចឹងអាហ្នឹងយើងប្រើ always នៅក្នុងការ present គ្នាបានអូខេអញ្ចឹងមើលគេនិយាយបន្ថែមថាម៉េច This action usually annoy the speaker អញ្ចឹងគេថាសកម្មភាពទាំងអស់នេះជាធម្មតាវាធ្វើឲ្យអ្នកនិយាយហ្នឹងខឹងហ៎អូខេចឹងវាធ្វើឲ្យនិយាយនឹងខឹងបាទអញ្ចឹងលោកគ្រូសូមសេតែតិចណាកន្លែងនេះគឺមានអីណាអញ្ចឹងសកម្មភាពអស់នេះជាធម្មតាវាធ្វើឲ្យអ្នកនិយាយខឹងឬក៏ហាក់បីដូចជា unreasonable មិនសមហេតុផលហ៎ឬក៏ហាក់បីដូចជាមិនសមហេតុផល seem unreasonable ចំពោះអីចំពោះគាត់ហ៎ he's always coming late ចឹងគាត់តែងតែមកយឺតវាអត់សមហេតុផលវាធ្វើឲ្យយើងប៉ះពាល់អារម្មណ៍យល់ទេណាអញ្ចឹងឲ្យយើងនិយាយប្រយោគហ្នឹងមានថាវាកើតឡើងជ្រុលពេកគាត់មកយឺតដល់ហើយអញ្ចឹងយើងប្រើ always នៅក្នុងការ present continuous បានកន្លែងហ្នឹងអូខេប៉ុន្តែគេថា if we use the first person បើយើងប្រើប្រាស់មនុស្សទី1វិញមនុស្សទី1មានអីមាន I មាន we អញ្ចឹងហ៎ I'm always losing my keys អញ្ចឹងកន្លែងនេះមានន័យថាម៉េចខ្ញុំតែងតែបាត់សោរបស់ខ្ញុំអញ្ចឹងសកម្មភាពហ្នឹងវាមានន័យថា it is often an accidental action ជាញឹកញាប់វាគឺជាសកម្មភាពដោយចៃដន្យមានន័យថាវាល្អឯងបាត់យល់ទេបាទគាត់ទៅតាណាអញ្ចឹងខ្លាចបាត់សោទៅតាណាអញ្ចឹងខ្លាចបាត់សោអញ្ចឹងវាចៃដន្យពេកហើយវាចេះតែកើតឡើងឃើញអត់បាទអាហ្នឹងគេហៅថា accidental action មានន័យថាកើតឡើងដោយអត់បានរំពឹងទុកណាប៉ុន្តែវាសកម្មភាពហ្នឹងដឹងតែកើតឡើងញឹកញាប់ហើយអាឯងបាត់ចឹងគេថាឯងបាត់ណាបាទអូខេហ្នឹងហើយគឺការប្រើប្រាស់ always នៅក្នុងការ present continuous ណាក្រៅពី present simple ពួកយើងរៀន always ប្រើ present simple តែនេះalways ប្រើនឹង continuous អញ្ចឹងយើងបានយល់ពីខ្លឹមសារនៃការប្រើប្រាស់ always នៅក្នុងការ present continuous ហើយមែនទេ Okay, so now let's go to the next point, and today we're going to talk more about present continuous uses ឥឡូវយើងនិយាយបន្ថែមទៀតទៅក្នុងការប្រើប្រាស់ present continuous តទៀតណា Okay, so we can use the present continuous to talk about a definite
arrangement in the future or you can say future arrangement okay ចឹងការ present continuous គឺយើងអាចយកវាទៅប្រើប្រាស់បញ្ជាក់ពីអនាគតដែរណានិយាយពីសកម្មភាពដែលវានឹងកើតឡើងក្នុងអនាគតប៉ុន្តែសកម្មភាពនេះគឺមានការរៀបចំច្បាស់លាស់ណាគេហៅថា definite arrangement អូខេឥឡូវយើងមើលគេនិយាយថាម៉េច we can use the present continuous យើងអាចប្រើប្រាស់ present continuous ដើម្បីនិយាយអំពី definite arrangement មានតែការរៀបចំច្បាស់លាស់មួយស្គាល់ការរៀបចំច្បាស់លាស់ទេការរៀបចំច្បាស់លាស់ហ្នឹងគឺវាស្ថិតនៅក្នុងអនាគតណាមានថាសកម្មភាពគឺយើងបានគ្រោងទុកនឹងធ្វើបាទយើងបានដឹងថាយើងត្រូវធ្វើនៅពេលណាធ្វើជាមួយអ្នកណាហ៎អាហ្នឹងវាជាគម្រោងមួយច្បាស់លាស់កាលណាបើវាមានគម្រោងមួយច្បាស់លាស់អញ្ចឹងពេលហ្នឹងយើងអាចប្រើប្រាស់ present continuous បានហើយដើម្បីបញ្ជាក់អំពីអនាគតបាទឬក៏ពេលខ្លះឲ្យឈ្មោះថា future arrangement អញ្ចឹងយើងរៀបចំទុកឧទាហរណ៍ឥឡូវយើងមើលថារៀបចំទុកយ៉ាងម៉េច I'm playing tennis next Sunday អញ្ចឹងមានន័យថាអ្នកដែលនិយាយនេះខ្ញុំនឹងលេង tennis អានេះប្រែតែនឹងកាលណាបើ present continuous វាប្រើជាមួយនឹងពេលវេលាអនាគតឃើញទេ next Sunday ព្រោះកាលណាយើងនិយាយអំពី future arrangement យើងត្រូវប្រើប្រាស់ពេលវេលាអនាគតហើយអញ្ចឹងយើងអត់ប្រែថាកំពុងទេណាកាលណាវាមានពេលវេលា future គឺយើងប្រែវាថាម៉េចប្រែវាថានឹងណាខ្ញុំនឹងលេង tennis នៅថ្ងៃអាទិត្យអញ្ចឹងមានថាអ្នកនិយាយហ្នឹងគាត់បានដឹងច្បាស់ថាគាត់លេងជាមួយណាគេណាលេងនៅម៉ោងប្រហែលហើយអត់គាត់បានណាត់គ្នាហើយអញ្ចឹងបានគាត់និយាយ present continuous ជាមួយនឹងពេលវេលាណាអនាគតអាហ្នឹងគេហៅថា definite arrangement ហ៎ដោយសារគាត់បានគ្រោងទុកមុនបាទចឹងមួយទៀត we're having dinner at a restaurant tonight ចឹងគេថាយើងនឹងញ៉ាំអាហារពេលល្ងាចនៅឯភោជនីយដ្ឋានយប់នេះចឹងនៅពេលដែលគេនិយាយប្រយោគបែបហ្នឹងមានន័យថាគេបាននិយាយគ្នាហើយថាគេត្រូវទៅហូបម៉ោងប្រហែលទៅភោជនីយដ្ឋានណាឃើញទេអញ្ចឹងគេបានគ្រោងទុកអស់ហើយគេបាននិយាយជាមួយគ្នាហើយបើថាទៅហូបមិត្តភ័ក្តិគេបានណាត់មិត្តភ័ក្តិគេហើយទៅហាងណាឃើញអត់អាហ្នឹងច្បាស់លាស់ឃើញទេបាទគឺជាគម្រោងការមួយច្បាស់លាស់មានថាយើងមានផែនការទុកមុនបាទ I'm watching TV at 6 o'clock tonight អូខេអញ្ចឹងអ្នកនិយាយនេះថាខ្ញុំនឹងមើលទូរទស្សន៍នៅម៉ោង6 គត់នៅយប់នេះមានន័យថាគាត់ដឹងថាគាត់មើលរឿងអីហ៎រឿងហ្នឹងឬក៏បើថាបើគាត់ដឹងថាគូណាតត់មួយគូណាឃើញអត់អញ្ចឹងមានថាអ្នកនិយាយហ្នឹងគឺដឹងច្បាស់ហើយថាគាត់នេះនឹងមើលទូរទស្សន៍ម៉ោង6ហ្នឹងគាត់មើលរឿងអីឬក៏មើលកម្មវិធីអីឃើញទេបាទអញ្ចឹងគាត់មានកម្រងច្បាស់លាស់សម្រាប់ពេលណាអនាគតហើយចំពោះករណីបែបនេះយើងកុំភ្លេចនៅពេលយើងប្រើ present continuous សម្រាប់ future យើងត្រូវមាន future time ពេលវេលាអនាគតឃើញទេ I say tonight ហ៎ tonight ហើយចំពោះការបកប្រែគឺយើងអត់ប្រែថាកំពុងទេកាលណាវាមានពេលវេលាអនាគតបែបហ្នឹងគឺយើងប្រែថានឹងណាខ្ញុំនឹងមើលទូរទស្សន៍នៅម៉ោង6 គត់នៅយប់នេះយើងនឹងញ៉ាំអាហារពេលល្ងាចនៅឯភោជនីយដ្ឋាននៅយប់នេះឃើញទេប្រែទៅនឹងទាំងអស់ខ្ញុំនឹងលេង tennis នៅថ្ងៃតែក្រោយអូខេនេះហើយគេហៅថា future arrangements and specific មានថាវានិយាយពីការរៀបចំអនាគតហើយនឹងជាក់លាក់ច្បាស់លាស់ណាអូខេ so that's all for the uses of the present continuous and I hope you understand this lesson and I'll see you in the next video thank you